OK សួស្តីសម្រាប់អតិថិជនរបស់អូបិទសំឡេងនៅកុំព្យូទ័រតិចចឹងវាត្រាច់ត្រាច់វារំខានពូពូនិយាយអត់កើតទេអញ្ចឹងថ្ងៃនេះគឺខ្ញុំបង្ហាញពីឧបល័ដែលយើងធ្វើការ promotion នៅក្នុងឱកាសចូលឆ្នាំខ្មែរម្ដងពីព្រោះសម្រាប់កម្មវិធី promotion ចូលឆ្នាំខ្មែរនេះយើងចាប់ផ្ដើមហើយតែចាប់ផ្ដើមពីម្សិលមិញទេហើយបងបងពីច្រើនច្រើនតែចង់ដឹងថានៅក្នុងឱកាសចូលឆ្នាំខ្មែរតើផលិតផលដែលយើង promotion វាស្តៀងនឹងចូលឆ្នាំចិនអត់ចឹងថ្ងៃនេះគឺយើងនឹងបង្ហាញ Opler 5 ស៊េរីដែលយើងធ្វើការ promotion រហូតដល់50%នៅក្នុងឱកាសចូលឆ្នាំខ្មែរនេះដែលបងបងភាគច្រើនគឺគាត់តែងតែពេញនិយមបើសិនជាខ្ញុំកលេចទៅមើលការ promotion ចូលឆ្នាំចិនរបស់យើងជាមួយនឹង model MX series នេះគឺពេញនិយមមែនតើជាមួយនឹង model 5 series នេះគឺវាស័ក្តិសមមែនតើនៅក្នុងឱកាសដែលបងប្អូនទិញនៅក្នុងឱកាសចូលឆ្នាំខ្មែរនេះព្រោះយើង promotion រហូតដល់50%មានទាំងប្រភេទ Opler 3ទឹកក100 Opler 3ទឹកក100របស់យើងយើងមានប្រភេទមេដែកមួយជាន់និងមេដែកពីរជាន់ហើយ4ទឹកយើងមានប្រភេទមេដែកពីរជាន់សម្រាប់4ទឹកក100ដែលយើងតម្លើងសាប់ហើយយើងមានជា Opler សង់3ទឹកក75ក៏ដូចជា4ទឹកក75ដែលយើង promotion 50%ដូចគ្នានៅក្នុងឱកាស promotion ចូលឆ្នាំខ្មែរនេះហើយនេះគឺជា Opler Sin បងបងខ្លះតែងតែសួរថាបងអាហ្នឹងបើខុសជាមួយនឹងប្រភេទ Opler model RCF ក៏ដូចពពួកអាក្រដាសសហ្នឹងវាមិនវាខុសគ្នាយ៉ាងម៉េចសូមបញ្ជាក់ថាសម្រាប់ model ទាំងអស់នោះវាជា model មួយដែលជាផលិតផលរបស់ចិនមិនមានម៉ាកដែលភាគច្រើនអ្នកលក់គាត់បិទម៉ាកចឹងទៅដាក់អីណានៅប្រភពផ្សេងផ្សេងចឹងទៅដើម្បីឲ្យងាយស្រួលក្នុងការលក់ប៉ុន្តែវាមិនមែនជាផលិតផលម៉ាកស៊ីនចេញពីក្រុមហ៊ុនរបស់គេផ្លូវការតែម្ដងដោយឡែកសម្រាប់ផលិតផល Monster Sound 5 Series នេះគឺជាផលិតផលស៊ីនរបស់ក្រុមហ៊ុនដែលចេញពីក្រុមហ៊ុន Monster Sound តែម្ដងគុណភាពរបស់វាគឺ100%គឺយើងទទួលយកបានទាំងគុណភាពទាំងសម្លេងរបស់វាមួយវិញទៀតនៅក្នុង promotion ចូលឆ្នាំខ្មែរនេះគឺយើងបញ្ចុះរហូតដល់50%ជាមួយនឹង model 5 series នេះតែម្ដងអញ្ចឹងពេលណាបងប្អូនគួរតែប្រើ model ណានៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកចំណេះដឹងខ្លះៗឲ្យបងប្អូនដឹងថានៅពេលដែលបងប្អូនមាន mixer ហើយឬក៏មាន ampli box ហើយអញ្ចឹងបងប្អូនគួរតែទិញ Opler ណាយកទៅប្រើប្រាស់ដើម្បីឲ្យត្រូវជាមួយនឹងតម្រូវការរបស់យើងជាការពិត Opler បើសិនជាយើងអត់ដឹងទេយើងចេះតែទិញប៉ាណាប៉ាណីយើងអាចនឹងទិញខុសជួនកាលទៅយើងយក Opler សាប់យកទៅដាក់ធុងច្រៀងក៏ច្រៀងអត់បានច្រៀងអត់ព្រោះច្រៀងអត់ស្រឡះបើសិនជាយើងយក Opler ច្រៀងយកទៅវាយសាប់ក៏សលេងសាប់ចេញមកអត់ធ្ងន់វាមានសលេង solo នៅក្នុងគ្រាប់សាប់យើងច្រើនអញ្ចឹងវាធ្វើឲ្យយើងមិនបាននៅអ្វីដែលយើងរំពឹងទុកឬក៏អ្វីដែលយើងមិនចង់បានអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកថាតើយើងគួរតែប្រើ Opler model ណានៅពេលដែលយើងចង់តម្លៃជាធុងច្រៀងយើងគួរតែប្រើ Opler អីគេវាមានតម្លៃប្រមាណហើយទំហំវ៉ាត់របស់វាប៉ុណ្ណានៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់លម្អិតតែម្ដងអញ្ចឹងសម្រាប់ Opler ទាំង5ស៊េរីនេះគឺជាប្រភេទកឡោតលេខ1តែម្ដងព្រោះនេះគឺជាផលិតផល Sin ចេញពីក្រុមហ៊ុន Monster Sound តែម្ដងជាប្រភេទសរសៃលួសក្នុងក្រៅដូចជាខ្ញុំបានធ្វើវីដេអូកន្លងមកអញ្ចឹងពពួកសរសៃលួសក្នុងក្រៅនេះគឺជាប្រភេទ Opler មួយដែលប្រើធន់ជាងគេបើប្រៀបធៀបជាមួយនឹង Opler ដែលមានសរសៃលួសពីរជាន់នៅផ្នែកខាងក្រៅ Opler សរសៃលួសក្នុងក្រៅនេះគឺបើកឲ្យងាយឆេះទេគុណភាពល្អជាងគេហើយបើសិនជាយើងនិយាយពីតម្លៃកឡោតនៅក្នុងករណីដែលយើងទិញកឡោតហ្នឹងយកទៅដូរជាមួយនឹង Opler របស់យើងដែលឆេះហ្នឹងតម្លៃកឡោតក៏ថ្លៃជាងគេដែរហើយបើសិនជាបងបងជាងជាងបងបងដែលមានបទពិសោធន៍ច្រើននៅក្នុងការប្រើប្រាស់ទៅលើ Opler ហ្នឹងគឺគាត់ដឹងហើយ Opler សរសៃលួសក្នុងក្រៅបែបនេះគឺពេញនិយមមែនទែនហើយក៏ប្រើធន់ដែរនេះអញ្ចឹងយើងមានប្រភេទក100ជាមួយនឹងក75ជា Opler full range speaker ឬក៏យើងហៅថា Opler ច្រៀងនេះអញ្ចឹងទាំងអស់នេះគឺជាប្រភេទសរសៃលួសក្នុងក្រៅទាំងអស់ជាមួយនឹង Opler ដែលយើង promotion អញ្ចឹងតោះឥឡូវយើងកលេចមកមើលកាមេរ៉ាចិត្តទាំងអស់គ្នាដើម្បីឲ្យបងប្អូនដឹងពីគុណភាពរបស់វាថាតើរូបរាងរបស់វាយ៉ាងម៉េចវិញជាមួយនឹង Opler ដែលយើង promotion 50%តអង្គុយកៅអីនេះទៅឈរក៏បានដែរឈរទៅសិមអីបង្ហាញគេមួយបើអញ្ចឹងឥឡូវពូបង្ហាញគេសិនចំពោះឲ្យក្មួយដាក់បញ្ឈរចង់ក្មួយដាក់បញ្ឈរឥឡូវយើងកលេចមកមើលតួអង្គដំបូងរបស់គេគឺជាប្រភេទ 3ទឹកក100ជាមួយនឹង3ទឹកក100នេះលក្ខណៈពិសេសរបស់វាគឺជាប្រភេទ Opler សាប់បើសិនជាយើងចង់តម្លើងសាប់ដែលមានសម្លេងអុកធ្ងន់ល្អគឺបងប្អូនអាចប្រើជាមួយនឹងប្រភេទ3ទឹកក100 model នេះបានសម្រាប់ model នេះតម្លៃពេញរបស់វាគឺ90ដុល្លារយើងបញ្ចុះតម្លៃហើយនៅសល់តែ45ដុល្លារក្នុងមួយគ្រាប់ហើយនេះគឺជា Opler ថ្មីនៅក្នុងកេសខ្ញុំបញ្ជាក់ណាមិនមែនមួយទឹកឬក៏ Opler ជួសជុលទេជាមួយនឹង MX series MX Pro នេះវាគឺជាប្រភេទ Opler មួយដែលស័ក្តិសមមែនទែននៅពេលដែលយើងចង់តម្លើងធុងសាប់ហើយយើងមាន ampli ចាប់ពី800វ៉ាត់ក្នុងមួយ channel ឡើងទៅគឺបងប្អូនប្រើបានតែម្ដង។ សម្រាប់អង្កត់ផ្ចិតមេដៃរបស់វាគឺ2ទឹក2អង្កត់ផ្ចិតមេដៃរបស់វា2ទឹក2ហើយកឡោតរបស់វាគឺប្រភេទក100ទៅសៃលួសក្នុងក្រៅបែបនេះនេះខ្ញុំបង្ហាញឲ្យមើលនេះនេះសរសៃលួសរបស់វាគឺបែបនេះហើយជាមួយនឹងក្រដាសរបស់វាតោះបង្ហាញផ្នែកខាងមុខឲ្យគេមើលពេលក្មួយមើលកាមេរ៉ាធ្វើម៉េចឲ្យចំកាមេរ៉ាបច្ឆាអឺ OK ទៀតទិញឡើងលើទៅអឺប៉ុណ្ណឹងមុំប៉ុណ្ណឹងអញ្ចឹងគ្រប់ upload តើក្មួយត្រូវដាក់មុំប៉ុណ្ណឹងដើម្បីស្រួលមើល OK អញ្ចឹងជាមួយនឹងប្រភេទសរសៃកន្លោត100ឬក៏កន្លោតមួយទឹកនេះលក្ខណៈសម្គាល់របស់វា model របស់វាគឺចំហប់វាគ្រើមកយ៉ាវគួយសោចតែម្ដងនេះហើយអានេះបើសិនជាយើងតឡើងសាប់មិនថាជាប្រើ ampli ឡានឬក៏យើងប្រើជាមួយនឹងប្រភេទ ampli 4អូមឬក៏8អូមឬក៏6អូមបងប្អូនប្រើបានទាំងអស់បងប្អូនខ្លះតែងតែឆ្ងល់បងខ្ញុំមាន ampli ឡានចុះបើខ្ញុំចង់ប្រើជាមួយនឹង ampli ឡានចេញ4អូមប្រើកើតទេកើតខ្ញុំធ្លាប់តម្លើងហើយហើយប្រើកើត8អូមក៏បាន4អូមក៏បានជាមួយនឹងមុខកាត់របស់វាតោះឥឡូវខ្ញុំចាក់មុខកាត់ឲ្យបងប្អូនមើលចង់ដឹងថាទំហំមុខកាត់របស់វា3ទឹកពេលដែលយើងចាក់ទៅបាន31 3ទឹកមួយហ៊ុននេះគឺមុខកាត់របស់វាគឺ3ទឹកមួយហ៊ុនសម្រាប់មេដៃរបស់វាគឺ2ទឹក2តោះផ្កាប់ចុះវិញជាមួយមេដៃរបស់វាគឺ2ទឹក2ទម្ងន់របស់វាក្នុងមួយគ្រាប់គឺ10គីឡូ3ទឹកមែនប៉ុន្តែបើសិនជាយើងនិយាយទម្ងន់ទម្ងន់ស្មើនឹង5ទឹកពពួក RCS ទម្ងន់ដូចគ្នា10គីឡូដូចគ្នាប្រវាយកន្លែងកញ្ចាប់ចុចបាយមកកាមេរ៉ាបន្តិចកន្លែងកញ្ចាប់ចុចវាប្រវាយមកកាមេរ៉ា OK ហ្នឹងនេះអានេះប្រើកញ្ចាប់ចុចនិយាយស្រួលមែនតើអញ្ចឹងមានន័យថានៅពេលដែលយើងដាក់ភ្ជាប់ជាមួយនឹងខ្សែរបស់យើងគឺយើងគ្រាន់តែចុចហើយដាក់ខ្សែហើយប្រឡែងដៃមកគឺបានហើយអានេះគឺជាភាពងាយស្រួលជាមួយនឹងកញ្ចាប់ចុចរបស់វាហើយទម្ងន់របស់វាក្នុងមួយគ្រាប់គឺ10គីឡូហើយម៉ូតនេះគឺជាប្រភេទម៉ូតស្តៀងនឹង RCL ដែរមានដៃស្ដួចនេះកឡោតរបស់វាឃើញ3ទឹកអញ្ចឹងណាតែ5ទឹកក100ជាមួយនឹង3ទឹកក100នេះគឺកឡោតតែមួយតែម្ដងនេះខ្ញុំបង្ហាញកឡោតឲ្យមើលហើយកឡោតសរសៃលួសក្នុងក្រៅនេះគឺប្រើធន់ជាងប្រភេទសរសៃលួស2ជាន់ប្រើធន់ជាងសំលេងសាប់អុកក៏ធ្ងន់ដែរខ្ញុំសូមចែកម្លែកពីបទពិសោធន៍នៅក្នុងការបងមកខ្លះច្រើនសួរថាបងអាហ្នឹងឧបលើសាប់ហើយនិងឧបលើជ្រៀងយើងមើលមិនព្រោះពេលខ្លះ4ទឹក3ទឹកក100ឬក៏4ទឹកក100ក៏មានចេញសលេង solo ដែរឧបលើនៅពេលដែលគេផលិតឡើងនៅពេលដែលគេចង់បង្កើតមុខងាររបស់វាសម្រាប់សัตว์ឬក៏សម្រាប់ច្រៀងគេបានបញ្ចូលជាតិដែន magnetic ដែលភាសាអង់គ្លេសគេហៅ magnetizer។ Magnetizer មានន័យថាគឺជាការបញ្ចូលជាតិឆក់ចូលទៅក្នុងដែកឲ្យក្លាយជាមានចរន្តឆក់ដើម្បីឲ្យឧបលើហ្នឹងដំណើរការអញ្ចឹងបានន័យថាសម្រាប់ឧបលើសាប់ឬក៏ឧបលើច្រៀងគេបានបង្កើតមុខងារវាជាក់លាក់នៅពេលដែលគេផ្គុំវារួចគេបញ្ចូលជាតិដែន magnetic ឬក៏ហៅថា magnetizer ហ្នឹងបញ្ចូលទៅក្នុងមេដែកហ្នឹងតួយ៉ាងជាមួយនឹង model អូនបង្ហាញ model នេះឲ្យគេមើលតិចនេះលើកអានេះឲ្យ logo នេះឲ្យឃើញដល់កាមេរ៉ាបច្ឆាទៀតបច្ឆាទៅជាក់ក្មួយចេះតែមួយដៃពូទេអត់ទេនៅពេលដែលក្មួយដាក់ខិតមុខតិចមកហើយទេចេះយល់ទេមកវិញមកវិញមុំប៉ុណ្ណឹងចាំព្រោះវាត្រូវកាមេរ៉ាត្រូវ zoom អញ្ចឹងជាមួយនឹង model MX Pro នេះវាចាំងពលឺពេក OK ប៉ុណ្ណេះបានហ្នឹងហើយស្ងៀមជាមួយនឹង model MX Pro 12100នេះគឺគេបានបញ្ចូលជាតិដែន magnetic ហ្នឹងគឺសម្រាប់តែសាប់មានន័យថាយើងតម្លើងធុងសាប់គឺលឺអែមសំឡេង solo មានដែរប៉ុន្តែតិចតួចបំផុតអញ្ចឹងហើយជាផលមួយដែលខ្ញុំណែនាំថាបើសិនជាបងបងចង់បាន3ទឹកឧបលើសាប់ដែលលឺសំឡេងសាប់ធ្ងន់ហើយមានសំឡេង solo តិចបំផុត MX Pro 12100គឺស័ក្តិសមជាងគេពីព្រោះខ្ញុំបានតម្លើងជាធុងសាប់ហើយគឺសឹងថាយើងមិនបាច់ដាក់ crossover សម្រាប់បន្សុទ្ធសាប់ទេសឹងថាយើងមិនបាច់ដាក់ pre echo សម្រាប់បន្សុទ្ធសាប់ទេអានេះគឺចេញមកសាប់អុកធ្ងន់ហើយគេផ្ដោតទៅលើមុខមួយមួយគឺ subwoofer តែម្ដងជាមួយនឹង MX 12100 Pro នេះហើយសូមបញ្ជាក់ថាសម្រាប់ model នេះអូនដាក់ផ្កាប់ចុះវិញចុះសម្រាប់ model នេះវាស័ក្តិសមសម្រាប់បងបងដែលមាន ampli សាប់ឡានបងបងដែលមាន ampli ធម្មតាក៏ដោយឲ្យតែ channel របស់វា800 W ហើយចង់តម្លើងជាធុងសាប់ MX Pro 12100ជាជម្រើសដ៏ស័ក្តិសមនៅក្នុងការតម្លើងធុងសាប់ model នេះគឺទម្ងន់របស់វា10គីឡូក្រាមក្នុងមួយគ្រាប់បងបងដែលធ្លាប់ប្រើ model RCS 5ទឹកក100ធ្លាប់ថ្លឹងអត់ទម្ងន់10គីឡូដូចគ្នា3ទឹកក100នេះហើយជាមួយនឹងអា5ទឹកក100ហ្នឹងទម្ងន់10គីឡូដូចគ្នាតែម្ដងព្រោះអា model នោះក៏យើងមានលក់ដែរ។ អញ្ចឹងហើយបានជាខ្ញុំប្រាប់ថាទម្ងន់ដូចគ្នាទូចតែមៀតទេតែទម្ងន់ស្មើនឹង5ទឹកធម្មតាដែលយើងប្រើប្រាស់ទូទៅតែម្ដងអញ្ចឹងសម្រាប់អានេះគឺតម្លៃពេញគឺ90យើងបញ្ចុះហើយនៅសល់តែ45ដុល្លារទេតម្លៃក៏ខ្ញុំដាក់នៅលើរូប poster slide show របស់ខ្ញុំដែរនៅខាងលើហ្នឹងតែម្ដងហើយមួយទៀតពេលក្មួយឯងតម្លាក់ពេលក្មួយឯងប្រវាយក្មួយឯងធ្វើមិនព្យាយាមដាក់ចាប់បានកាមេរ៉ាតន់តោះលើកតម្លាក់ចុះដាក់ចុះក្រោមមើលតោះឥឡូវយើងចូលដល់តួអង្គមួយទៀតគឺ3ទឹកក100មេដៃ2ជាន់តោះលើកឡើងដាក់បញ្ចូលចិត្តកាមេរ៉ាដូចគ្នាពេលក្មួយមើលក្មួយមើលប្លង់កាមេរ៉ានោះដាក់អត់ទេដាក់ដាក់ដីធម្មតាសិនណាចាំពេលពួកឲ្យបញ្ឈរចាំបញ្ឈរហ្នឹង OK អញ្ចឹងនេះគឺជាប្រភេទ3ទឹកមេដៃដប់ក100ណែខ្ញុំដាក់ចិត្តនេះគឺជាចំនួនទី2របស់ MX ចំនួនទី2មេដៃរបស់វា មានសោតាន់4គ្រាប់ grip ជាមួយនឹង frame ហ្នឹងតែម្ដងអាហ្នឹងលក្ខណៈពិសេសរបស់វាគឺនៅកន្លែងហ្នឹងសម្រាប់បងបងដែលគាត់ចង់បានប្រភេទមេដែកដប់អាំភ្លីរបស់គាត់ដូចជា CA9 CA12 ហ្នឹងគឺប្រើនេះគឺត្រូវចុះសួរថាអាមេដែកមួយជាន់និងមេដែកពីរជាន់វាខុសគ្នាមិនមេដែកពីរជាន់ជាធម្មតាយើងនិយាយពីទម្ងន់របស់ haut-parleur ហ្នឹងក៏ធ្ងន់ជាងដែរទម្ងន់របស់វាក្នុងមួយគ្រាប់11គីឡូក្រាមអញ្ចឹងមានន័យថាធ្ងន់ជាង1គីឡូបើវាប្រៀបធៀបជាមួយនឹង model មិញ MX Pro មិញទី2សម្រាប់អានេះគឺប្រើតសៃលុះក្នុងក្រៅក៏100ដូចគ្នាកន្លោតរបស់វាគឺតែមួយតែម្ដងនេះហេអ្វីដែលវាខុសគ្នាគឺមានន័យថាបើសិនជា ampli របស់យើងវ៉ាត់ធំបានន័យថាចាប់ពីមួយ channel 900វ៉ាត់ឬក៏1000វ៉ាត់ទៅយើងប្រើពពួកមេដៃ2ជាន់ទៅអញ្ចឹងគឺសលេងរបស់វាអុកធ្ងន់ហើយក៏វា parallel បានថាវាទៅដំសងជាមួយនឹងវ៉ាត់ ampli របស់យើងធ្វើឲ្យ haut-parleur ហ្នឹងអត់ងាយដាច់ដែរអាហ្នឹងគឺជាលក្ខណៈបច្ចេកទេសសម្រាប់អានេះទំហំមេដៃរបស់វាទំហំមេដៃរបស់វាពីរទឹកដែរប៉ុន្តែអ្វីដែលវាខុសគ្នាគឺខុសគ្នាទៅលើទម្ងន់អានេះមួយគ្រាប់11គីឡូក្រាមមិញបានតែ10គីឡូក្រាមទេអញ្ចឹងបានធ្ងន់ជាង1គីឡូហើយសម្រាប់មេដៃរបស់វានេះគឺខ្ពស់អញ្ចឹងកឡោតរបស់វាបើសិនជាយើងនិយាយពីកម្ពស់កឡោតគឺខ្ពស់ជាងប្រហែលជានេះប្រវែងហ្នឹងអញ្ចឹងអានេះយើងចាក់មកប្រហែលជាប្រហែលកម្ពស់កឡោតប្រហែលជា2ហ៊ុនកន្លះបើយើងនិយាយពីកម្ពស់កឡោតខុសគ្នាប្រហែលជា2ហ៊ុនកន្លះអញ្ចឹងសម្រាប់អានេះយើងលក់មិនដាច់មែនតើនៅក្នុងឱកាស promotion ចូលឆ្នាំចិនរបស់យើងកាលពីវគ្គមុនហ្នឹងគឺដាច់មែនតើឥឡូវនៅសល់ដូចជាត្រឹមតែ15គ្រាប់អីទេប្រហែលជាប៉ុណ្ណឹងអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការអានេះគឺអាចប្រើប្រាស់ model នេះបានគឺវាចំណេញព្រោះយើង promotion លោដល់50%គឺចំណេញមែនតើ អញ្ចឹងសម្រាប់អានេះគឺទម្ងន់របស់វាគឺ11គីឡូសូមអធិស្ឋានដោយសារមានភ្ញៀវ call មកអញ្ចឹងសូមនិយាយគាត់មកអញ្ចឹងអានេះគឺទម្ងន់របស់វាគឺ11គីឡូក្រាមធ្ងន់ជាង MX Pro 1គីឡូក្រាមហើយសម្រាប់មេដែករបស់វាគឺមាំនេះហើយសូមបញ្ជាក់ណាអានេះ promotion ហើយសល់តែ45ដុល្លារទេបើតាមខ្ញុំចាំសល់តែដូចជា45ដូចគ្នាទេ45បងប្អូនអាចមើលរូប slide show តិចទៅព្រោះខ្ញុំដាក់តម្លៃនៅហ្នឹងណាព្រោះខ្ញុំអត់ចាំ5សេរីអញ្ចឹងអានេះគឺវាស័ក្តិសមជាងគេនៅពេលដែលយើងមាន ampli ចាប់ពី900វ៉ាត់1000វ៉ាត់1200វ៉ាត់ក្នុងមួយ channel ហើយយើងត្រូវការប្រភេទមេដែកដប់នោះគឺត្រូវវ៉ាត់ ampli របស់យើងតែម្ដងហើយនេះគឺយើងមានប្រភេទ3ទឹកជាមួយនឹង4ទឹក3ទឹកគឺយើងមានប្រភេទមេដែកមួយជាន់ជាមួយនឹងមេដែកពីរជាន់ហើយអានេះគឺក្រដាសរបស់វាគឺ coating ការពារជំរាបទឹកទៀតនេះបងប្អូនមានឃើញខ្មៅខ្មៅលងលងទេការពារជំរាបទឹកហើយមកគ្រាប់11គីឡូក្រាមធ្ងន់ជាងអាពពួក5ទឹក RCF ទៀតណាមេដែកមួយជាន់ធ្ងន់ជាងទៀតនេះឲ្យមើលរៀងឡើងតាន់ហ្មងហើយយើងចុះឲ្យមកគ្រាប់សល់តែ45ដុល្លារទេនេះអែមធ្ងន់។ លើកខ្ញុំលើកអត់រួចទេខ្ញុំលើកដៃមួយលើករួចទេធ្ងន់ណាស់11គីឡូបងប្អូនសាកសម័យមើល11គីឡូធ្ងន់ណាស់ដូចទំដែកចឹងហ្នឹងរូបរាងរបស់វាបែបហ្នឹងហ៎ OK គុណល្អ OK តោះឥឡូវយើងបង្ហាញ4ទឹកមេដៃ2ជាន់ម្ដងនេះគឺ4ទឹកមេដៃ2ជាន់ចុះសួរថា4ទឹកហ្នឹងមិន4ទឹកហ្នឹងបើយើងនិយាយពីមេដែកបើសិនជាយើងនិយាយពីកឡោតគឺតែមួយជាមួយនឹង3ទឹកអ្វីដែលវាខុសគ្នាវាខុសតែទម្ងន់តួរបស់វាទេ frame នេះឆ្អឹងនេះខុសគ្នាតែ2ខាំទេអញ្ចឹងអានេះ11គីឡូ2ខាំព្រោះបងពីមុនតែងតែសួរថាបងអាហ្នឹងទម្ងន់ប៉ុន្មានទម្ងន់ប៉ុន្មានអញ្ចឹងខ្ញុំប្រាប់ហ្មងទៅ11គីឡូ2ខាំជាមួយនឹង model ហ្នឹងអញ្ចឹងអានេះគឺ11គីឡូ2ខាំជាមួយនឹង model នេះអញ្ចឹងសម្រាប់ model MX នេះគឺយើងមាន5ស៊េរីដែលយើងធ្វើការ promotion 50%បែរអាមុខអបឡើងលើមកអញ្ចឹងឥឡូវខ្ញុំបង្ហាញមុខអបឡើងបន្តិចផ្នែកខាងមុខរបស់វាបច្ឆាទៀត OK អញ្ចឹងនេះគឺ chrome មេឡូងសម្រាប់អានេះអញ្ចឹងសម្រាប់4ទឹកក100នេះក៏មាន promotion 50%ដូចគ្នានៅក្នុងឱកាសចូលឆ្នាំខ្មែរនេះតោះខ្ញុំសូមលឿនតិចព្រោះខ្ញុំមានការនៅខាងក្រៅបន្តិចតោះដាក់ចុះអញ្ចឹងយើងដល់អត់ទេដាក់ចុះខាងមកទៅអានោះចាំពេលមានពេលវេលានេះយើងធ្វើវីដេអូយើងយូរបន្តិចដល់ឥឡូវយើងរវល់ដែរតោះ3ទឹកហើយនឹង4ទឹកដាក់ទន្ទឹមគ្នាមកក៏បានដែររួចមកមុខខិតមុខ OK ហ្នឹងមួយទៀតដាក់រួចមកទន្ទឹមគ្នាមកអញ្ចឹងឥឡូវខ្ញុំដាក់ទាំងពីរតែម្ដងទៅខិតមកមុខមើល OK បានប៉ុណ្ណឹងបានអញ្ចឹងអានេះគឺជាប្រភេទសង់មិនមែនយើង promotion ត្រឹមតែ Opel Sub ទេសម្រាប់ Opel សង់4ទឹកឬក៏3ទឹកក75ក៏យើង promotion 50%ដូចគ្នាចង់បងណាចង់តម្លើងជាធុងច្រៀងឬក៏ monitor ឬក៏មានបាសវេលីហើយគាត់ត្រូវការ Opel Sin តាន់គេ promotion 50%យកទៅដាក់អាចប្រើប្រាស់ជាមួយនឹងអាពីសេរីនេះបានអានេះគឺ3ទឹកក75ជាមួយនឹង4ទឹកក75ជា Opel ដែលយើងផ្ដោតទៅលើតម្លើងជាធុងច្រៀងឬក៏ធុង monitor ឬក៏ធុង solo គឺបងប្អូនដាក់ហ្នឹងត្រូវ line array ហ្នឹងក៏ត្រូវដែរជាមួយនឹងពពួកក75នេះអញ្ចឹងរួចរាល់ទាំងអស់គ្នាសម្រាប់ឥឡូវនេះសម្រាប់ឱកាស promotion ចូលឆ្នាំខ្មែរនេះយើង promotion 5សេរីហ្នឹងចុះ 50% បើសិនជាបងប្អូនមានតម្រូវការទៅលើ Opel Sin ម៉ាកចំជាផលិតផល Monster Sound ដែលជៀសវាងក្នុងការទិញ Opel ចិនហើយបិទម៉ាកពីព្រោះនៅលើទីផ្សារយើងភាគច្រើន Opel ភេទទាំងអស់ហ្នឹងគឺសម្បូរតែបោះចិនហើយបិទម៉ាកมันមានម៉ាកច្បាស់លាស់ទេអញ្ចឹងគុណភាពយើងពិបាកនៅក្នុងការជឿជាក់មែនទែនហើយការបញ្ចេញសំឡេងគឺក៏មិនសូវជាពិរោះដូចជាប្រភេទម៉ាករបស់គេចំដែរហើយតឥឡូវនេះគឺយើងមាន promotion 50% បើសិនជាបងប្អូនចង់បានគឺអាចកំងនៅ page យើងបានអញ្ចឹងខ្ញុំសូមបញ្ចប់ការបង្ហាញតែប៉ុណ្្នឹងចុះដោយសារខ្ញុំមានធុរៈស្អែកខ្ញុំនឹងធ្វើវីដេអូម្ដងទៀតលម្អិតជាងនឹងទៀតបាទអរគុណច្រើន។